ជ <Sess> ាជំន िति ទី3ក្រុមបន្តមកទើបជ្រាបពែប៉ុនតំណព័ត៌មានសិល្បៈនៅឯក្រៅប្រទេសថ្មីមួយដោយចាក់បញ្ចាំងបានចិត្ត50ថ្ងៃរឿង Black Panther 2រកចំណូលបាន800លានដុល្លារជុំវិញពិភពលោក ខ្សែភាពយន្តរឿង Black Panther: Wakanda Forever របស់ Marvel Studios នៅតែអាចប្រចាំនៅបីជាបានដំណើរការដាក់បញ្ចាំងជាង4សប្តាហ៍នៅក្នុងរងគុនកតដោយរដូវវិស្មាខាលបានផ្ដល់កម្លាំងចិត្តដល់អ្នកធ្វើការលើវិស័យភាពយន្តត្បិតមានក្រុមគ្រួសារនិងមិត្តភ័កបានប្រមោលប្រំគ្នាទៅរងគុនយ៉ាងច្រើនដើម្បីអបអរប៊ុនណែលនិងទស្សនាភាពយន្តជាមូលហេតុធ្វើឲ្យភាពយន្តនេះការប្រចាំណល់ដល់800លានដុល្លារស្របពេល after the the of after the កោកំពុងចាប់បញ្ចាំងដូចគ្នាដែរកាវិបត្តិចុងក្រោយបងអស់លឺប្រាក់ចំណូលសរុបរបស់ Wakanda Forever បង្ហាញពីការប្រមូលប្រាក់បណ្នៅទូទាំងពិភពលោកចំនួន799លានដុល្លារនៅថ្ងៃ4នុអែលហើយទីបំផុតបានឈានទៅដល់800លានដុល្លារកាលពីថ្ងៃច័ន្ទសប្តាហ៍នេះនេះជាការកើនឡើងយ៉ាងខ្លាំងនៃចំនួនប្រាក់ចំណូលដោយសាររដូវកាលបុណ្យហើយវាអាចប្រមូលប្រាក់ចំណូលបានកាន់តែច្រើន ចាំទៀតនៅថ្ងៃវិសមាការបន្ត ប្រកាសដំណើការ langjut បែបនេះគឺដែលអាចតែរងគុននៅក្នុងប្រទេសជិនបានហាមឃាត់ការបញ្ចាំរឿង Black Panther 2ដោយសារឈុតឆាកមួយចំនួនខណៈប្រទេសជិនត្រូវបានគេដឹងថាជាទីផ្សារភៀវជនដ៏ធំបំផុតលើពិភពលោកភៀវជន Black Panther វគ្គ1គឺជាជោគជ័យធំមួយនៅក្នុងឆ្នាំ2018ដោយរកចំណូលបានជាង100លានដុល្លារពីទីផ្សារប្រទេសជិននឹងបានរួមចំណែកយ៉ាងច្រើនដល់ប្រកាសសរុបទូ និងពិភពលោកចំនួន1.3ពាន់លានដុល្លារ